រឿងកូតាការងារក្របខណ្ឌរដ្ឋដែលធ្វើឲ្យផ្ទុះការតវ៉ាត្រង់ទ្រាយធំនៅក្នុងចំណោមនិស្សិតបានឈានទៅដល់កើតរឿងនឹកសមានមណ្ដលរហូតធ្វើឲ្យលោកស្រីនាយរដ្ឋមន្ត្រីបងក្លាដេហាស៊ីណាឡើងជាអធិបតីកិច្ចរត់គេចខ្លួនចេញពីប្រទេសសឹងតែមិនទាន់លោកស្រីនាយរដ្ឋមន្ត្រីហាស៊ីណាអាយុ76ឆ្នាំបានឡើងកាន់អំណាចនៅក្នុងឆ្នាំ2009ប៉ុន្តែត្រូវបានចោទប្រកាន់ពីបទបន្លំសិលឹកឆ្នោតនៅក្នុងខែមករានៅក្នុងពេលថ្មីៗនេះរដ្ឋថាពិបាករបស់លោកស្រីបានចេញសេចក្តីប្រកាសមួយពាក់ព័ន្ធទៅនឹងកូតាការងារដោយទុកការងារក្របខណ្ឌរដ្ឋ 1/3 សម្រាប់សាច់ញាតិរបស់អតីតយុទ្ធជនដែលជាហេតុធ្វើឲ្យក្រុមនិស្សិតផ្ទុះកំហឹងចេញមកតវ៉ាទូទាំងប្រទេសរហូតឈានទៅដល់ការទាមទារឲ្យលោកស្រីហាស៊ីណាចោះចេញពីតំណែងតែម្ដងមានមនុស្សរាប់រយនាក់បានស្លាប់ដោយសារតែការបង្ក្រាបរបស់ក្រុមសន្តិសុខលើក្រុមអ្នកតវ៉ាប៉ុន្តែវាបានធ្វើឲ្យអ្នកតវ៉ាផ្ទុះកំហឹងកាន់តែខ្លាំងនិងបានចេញមកហើយក្បួនកាន់តែច្រើនសំដៅទៅលើលោកស្រីហាស៊ីណាតែម្ដងហើយទីបំផុតយោធាក៏ងាកមកប្រឆាំងលោកស្រីទៀតផងនោះលោកស្រីក៏អស់ផ្លូវមានតែបង្ខំចិត្តប្រកាសចោះចេញពីតំណែងរួចរត់ឡើងជាអធិបតីកិច្ចចេញពីប្រទេសសឹងតែមិនទាន់អំឡុងកំហឹងពុះកញ្ជ្រោលក្រុមអ្នកតវ៉ាបាននាំគ្នាសម្រុកចូលវិមានសភាដុតកំទេចស្ថានីយ៍ទូរទស្សន៍គណៈខ្លះទៀតបាននាំគ្នាកំទេចរូបសំណាក់របស់ឪពុករបស់លោកស្រីហាស៊ីណាគឺលោកម៉ាជីបូហារ៉ាម៉ាន់ដែលជាវីរបុរសឯករាជ្យរបស់បង់ក្លាដេសនោះហើយខ្លះទៀតក៏បាននាំគ្នាដុតបំផ្លាញសារមន្ទីរដែលរំលឹកដល់ស្នាដៃរបស់អតីតមេដឹកនាំនេះផងដែររីឯវិមានរបស់លោកស្រីហាស៊ីណាក៏ត្រូវបានក្រុមអ្នកតវ៉ាចូលបំផ្លិចបំផ្លាញផងដែរទំរាំឈានដល់បង្ខំឲ្យលោកស្រីហាស៊ីណាអស់ផ្លូវចោះចេញពីតំណែងមានមនុស្សយ៉ាងតិច366ដាក់បានស្លាប់នៅអំឡុងពេលតវ៉ាដែលចាប់ផ្ដើមការពីខែកក្កដាមកលោកអដាមសនីវ៉ាគើយូសាមែនដែលជាមេបញ្ជាការយោធាបង់ក្លាដេសបានប្រកាសការពីរុស្ស៊ីថ្ងៃច័ន្ទថាលោកស្រីហាស៊ីណាបានចោះចេញពីតំណែងហើយយោធានឹងបង្ការរដ្ឋាភិបាលចាំផ្ទះជាបន្តអសន្នសិនរហូតធ្វើឲ្យប្រវត្តិរាប់លានអ្នកចេញមុខសាទោតាមផ្លូវគ្រប់ទិសទីដោយឡែកមុខមើលវាសនារបស់លោកស្រីហាស៊ីណាវិញគឺស្ថិតនៅក្នុងស្ថានភាពមិនច្បាស់លាស់ព័ត៌មានបានបង្ហាញថាអធិបតីកិច្ចដែលលោកស្រីជិះកិច្ចពីប្រទេសគឺបានចោះចតនៅមូលដ្ឋានយោធាក្បែរទីក្រុងញូដេលីនៅក្នុងប្រទេសឥណ្ឌាហើយលោកស្រីចង់បន្តដំណើរទៅកាន់ទីក្រុងឡុងនៅចក្រភពអង់គ្លេសប៉ុន្តែដោយសារតែមានការអំពាវនាវពីរដ្ឋាភិបាលអង់គ្លេសឲ្យអង្គការសហប្រជាជាតិដឹកនាំការស៊ើបអង្កេតលើកម្រិតនៃអំពើហិង្សាប្រើកម្លាំងបង្ក្រាបហួសហេតុនោះបានធ្វើឲ្យវាសនារបស់លោកស្រីមិនដឹងទៅជាយ៉ាងណានោះទេ